ប្រុសវ័យជាង30ឆ្នាំម្នាក់បើកង់បៃតងសុកសុកនៅតាមដងផ្លូវបណ្ដាលឲ្យខ ճ ល់កោស្លាប់បាត់បង់ជីវិតយ៉ាងអាណោចអធមទាំងកណ្ដាលថ្ងៃត្រង់ បរោះវ័យជាង30ឆ្នាំម្នាក់បានដាច់ខ្យល់ស្លាប់នៅលើកង់3ភ្លាមភ្លាមយ៉ាងអាណៃអត់ធំតែម្ដងកណាត់ដែលរូបគាត់កំពុងតាបើកបងមូតូកង់3ឥណ្ឌាទើបមកពីស្រុកកំណើតនៅឯស្រុកគិញស្វាយមករកស៊ីនៅភ្នំពេញសុកសុកស្រាប់តើមានอาการមិនស្រួលខ្លួនក៏បានដួលលើកង់3ហើយអ្នកចិត្តខាងនៅក្បែរនោះក៏ឃើញ ចောက်ទៅធ្វើការជួយធ្វើចលនាច្របាច់គក់សង្គ្រោះបឋមដែរតែมันអាយសង្គ្រោះបាននោះទេនៃករណីបង្កមានការភျាក់ផ្អើនេះកាត់ឡើងនៅវេលាម៉ោងប្រមាណជា10:30នាទីថ្ងៃទី10មីនាឆ្នាំ2024នៅចំណុចក្បែរផ្លឹងស្ទប់ស្ថានទូតចិនស្ថិតនៅតាមបណ្ដោយផ្លូវម៉ៅស៊ិងតុងក្នុងសង្កាត់ទំនប់ទឹកខណ្ឌបឹងកេងកងរាជធានីភ្នំពេញ តាមប្រភពពីកន្លែងកាត់ហេតុបាននឹងដឹងផងដែរថាបរិសុររងគ្រោះនេះស្លាប់បាត់បង់ជីវិតមិនត្រូវបានក្រុមគ្រូសារប្រាប់ពីឈ្មោះនិងអត្តសញ្ញាណឡើយដែលគ្រាន់តែបញ្ជាក់ថាមានវ័យប្រមាណជាជាង30ឆ្នាំប៉ុណ្ណោះហើយស្រុកកំណើតរបស់គាត់នៅឯស្រុកគិនស្វាយខេត្តកណ្ដាលមុនពេលកាត់ហេតុគេបានឃើញរូបគាត់បើកបងម៉ូតូកង់បីអាន់ឌៀមួយគ្រឿងពសពះស្រាក់លេខកណ្ដាល1 AI 892តំបានដល់ផ្លូវម៉ៅស៊ីតុងក្នុងទិសដៅពីលិចតកើតលួងមកដល់ចំណុចភ្លឹងស្ទប់ នៅចិត្តស្ថានទូតចិនខាងលើក៏ស្រាប់តែឌូនៅលើកៅអីក្នុងកង់បីរបស់គាត់ភ្លាមៗនោះផងដែរអ្នកបាល់ខាងនិងអ្នកធ្វើដំណើរតាមផ្លូវក៏បានជួយលើកមកដាក់ចិញ្ចើមផ្លូវនាំគ្នាធ្វើចលនាគក់ច្របាច់និងសង្គ្រោះបឋមរួចហៅរົດយន្តសាមួយមកដឹកទៅការមន្ទីរពេទ្យដើម្បីធ្វើការសង្គ្រោះផងដែរតែជាអកុសលរូបគាត់បានស្លាប់បាត់បង់ជីវិតទៅហើយ พลิพลิมនោះផងដែរគេឃើញមានកម្លាំងសមត្ថកិច្ចខានបឹងកេងកងក៏បានចោះទៅដល់សហការជាមួយនឹងជំនាញកសលវិจัยនៃស្នងការដ្ឋានนครบาลរីជីធីនេះព្រមពេញចងខ្សែហុំពត់ជុំវិញត្រួតពិនិត្យបញ្ជាថាបុរានេះដែលជាអ្នករត់កង់3ខាងលើបฏิบัติបានស្លាប់ប័ណ្ណជីវិតដោយសារតែបញ្ហា ꙃ វេដុងខ ճ លកើប៉ិតប្រកាសមិនទើបប្រកាសឲ្យក្រុមគ្រួសារយកទៅធ្វើបន្តតាមប្រពៃណីនៅឯស្រុកកំណើត មកចាប់ផ្ទះតែទៅជើងបន្ទុលពេលទៅដល់ស្រាប់តែឃើញជាងបានដេកស្លាប់នៅក្នុងធ្លុកឈាមបាត់ទៅហើយបរោះជាជាងម្នាក់បានដេកស្លាប់នៅក្នុងធ្លុកឈាមយ៉ាងអណៃអធមក្រោយពីមកចាប់ផ្ទះបានជួលឲ្យមកធ្វើការជួសជុលដំបូលផ្ទះនៅជាន់ទី3 អ වු ទរស័ព្ទមកសួននងកមន្តុលក៏បានមកមើលក៏ប្រទះឃើញបែបនេះទំនឹងជារូបគាត់នឹងបានធ្លាក់បាត់ទៅហើយករណីនេះបង្កមានការភ្នាក់ងារផ្អើលឡើងនៅវេលាម៉ោង5:30នាទីល្ងាចថ្ងៃទី10មីនាឆ្នាំ2024នៅចំណុចផ្ទះល្វែងមួយកន្លែងផ្លូវច្រកដឹងហែមខាងលេខផ្សារអូឡ림픽ក្នុងសង្កាត់អូឡ림픽ខណ្ឌបឹងកេងកងរួចជាទីនេះភ្នំពេញ ប្រពုតិពព័ត៌មានពីកន្លែងកាត់ហេតុបានប្រាប់ឲ្យដឹងថាកាលពីថ្ងៃទី9មីនាឆ្នាំ2024មកចាស់ផ្ទះខាងលើបានទូរិស័ព្ទប្រាប់បរិសុទ្ធជនរងគ្រោះខាងលើនោះផងដែរមកធ្វើការជួសជុលដំ au ផ្ទះរបស់គាត់នៅជាន់ទី3លុះមកដល់ថ្ងៃទី10ខែមីនាឆ្នាំ2024មកចាស់ផ្ទះក៏បានទូរិស័ព្ទទៅរកឈៀងក្នុងគូបំងស៊ូនំរឿងធ្វើដំ au ផ្ទះរបស់គាត់តែទូរិស័ព្ទមន្តជុលក៏មកអឺតមើលប្រតិះឃើញជនរងគ្រោះបានដេកស្លាប់នៅក្នុងធ្លុកឈាមនេះ ក្បាលរបស់គាត់បោកទៅនឹងជីងចៀងបេតុងមួយខាំងទៀតក្រ ائد ពេកកាត់កម្លាំងសម្បត្តិកិច្ចមូលដ្ឋានខណ្ឌបឹងកេងកងសហការជាមួយនឹងកម្លាំងជំនាញកសិលវិច័យនៃស្នងការដ្ឋានนครបារួចជាទីនេះព្រំពេញបានចតទៅដល់កម្លាំងកាត់បានពិនិត្យទៅលើសាខសពជាបរោះរងគ្រោះបានឃើញថាស្លាប់ដោយសារតែការធ្លាក់ពីលើដំបូលផ្ទះជាន់ទី3ទើបប្រកល់ឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីពីខ្ញុំបា Puma TV5 Online News